ដល់ហើយប្រិមិត្តបាទពេលនេះគឺកីឡាកររបស់ Real Madrid បាទគឺជាអ្នកសុទ្ធបាល់មុនបាទ Dani Carvajal ខ្សែការពារបាទគឺជាអ្នកសុទ្ធមុនប្រើញ៉ាក់លើសូមខ្ញុំស្រែកបាទត្រៀមលោកកញ្ញាកដាលគាត់ឲ្យចៅក្រមត្រៀមអោះដាក់បាល់ទៅចាំស្ដាប់កញ្ចែបាទដានីខាវ៉ាហាលធ្វើបានទេគ្រាប់ទី1ឲ្យរៀលម៉ាឌ្រីតដានីខាវ៉ាហាលចូបាទមួយហើយបាទនេះបាទដាច់ចកេះអ្នកចាន់ទីផឹងដាច់ផឹងហ្មងបាទឥឡូវបាទដល់ក្រុមអាត់លីតិកូម៉ាឌ្រីតវិញម្ដងបាទកីឡាករសូវជាអ្នកសុទ្ធបាទក្របទី1ឲ្យអាត់លីតិកូម៉ាឌ្រីតអូអាចធ្វើបានទេអបអបាសាអ៊ូលសាអ៊ូលថាសួយសួយមែនថាសួយសួយមែនបាទអាត់លីតិកូម៉ាឌ្រីតនេះបាទបុកបកគោលទីមានអីបាទដាច់ចកេះអ្នកចាំទីទៅតែដាច់ចកេះទៅបុកបកគោលទីបាទកាយានឹងសង្ស័យអត់ទៀតទេអាត់លីតិកូម៉ាឌ្រីតបាទឥឡូវបារៀលមកវិញម្ដងបារូទ្រីហ្គោអ្នកសុតក្របទី2រូទ្រីហ្គោក្របទី2បានទេបារូទ្រីហ្គោរូទ្រីហ្គោចូលបាទ2ទៅ0បាទសុទ្ធមិនមែនស្មានអត់ចូលហ្នឹងមិញសុទ្ធនោះបាទជ្រុង90អស់90ដឹកក្រេបាទដាក់ចកេះអ្នកចាំទីទៀតងូហ្វែននេះសបាយមែនទេគោលអាឡាឌីថូម៉ាស់ប៉ាធីរបស់អាត់លីតិកូម៉ាឌ្រីតអាចធ្វើបានទេបាទក្របទី2បើថាក្របទី1ហ្នឹងគឺលបោតបាត់ហើយថូម៉ាស់ប៉ាធីអត់ចូលទៀតអើយបាទទីបាល់កូតូមកផ្ទះបាល់ចេញបានបងមែនទេអូឌីហ្គោស៊ីវីណេអើយអញ្ចឹងមិនកាយអាមិនកាយយ៉ាងអញ្ចឹងបាទពីនឹងនឹងតារៀលទៀតហើយបាទទៅវិរៈប្រុសចាប់ហើយបាទក្របទី3គេថាសុទ្ធចូលហើយអាទី3របស់អាត់ម៉ាឌ្រីតបាទឡាម៉ូទ្រីកម៉ូទ្រីកចូលបាទឥឡូវនេះបើសិនជារៀលម៉ាឌ្រីតបាទអាត់ម៉ាឌ្រីតសុទ្ធអត់ចូលមកក៏ទីចាញ់ហើយអាសុទ្ធដាច់តែចកេះអ្នកចាំទីបាទអូបាទអ្នកគ្រប់ត្រូលគេសបាយគេអបអក្របបាល់ណាបាទឥឡូវនេះបាទកីឡាករដូចជាការិនទ្រីភៀបាទជាអ្នកសុទ្ធក្របទី3សង្ស័យខ្សែការពារទៀតទ្រីភៀបាទតែខ្សែការពារវ៉ាស្ពើបាទគ្រប់ទាំងអត់ចូលទៀតគឺបាទចាប់ទៅត្រឹមហ្នឹងហើយទ្រីភៀមិនអីទេបាទចូលបាទអាយយោបាទជីមេនៅមានសង្ឃឹមនៅមានសង្ឃឹមនេះវិភាសុទ្ធល្អបាទសាអ៊ូលហើយនឹងថូម៉ាស់ប៉ាធីខ្សែបំរើលេខទៅសុទ្ធអត់ចូល
បាឡូសយោរ៉ាម៉ូសបាក់បងធំអ្នកសុតក្របទី4ឲ្យរៀលម៉ាឌ្រីតបាឡូម៉ូសសយោរ៉ាម៉ូសចូលទី7បាបាលើកពានឲ្យបាប្រិមិត្តបារៀលម៉ាឌ្រីតអូយបាទរៀលមែនអត់ដដែលអត់អេតម៉ាឌ្រីតអត់ដដែលតែសុទ្ធចូល4គ្រាប់ទោះបីជា2គ្រាប់របស់អេតលីតីកូម៉ាឌ្រីតសុទ្ធចូលទៅក៏តាមមិនទាន់ដែរអញ្ចឹងចប់ត្រឹមហ្នឹងហើយបាទអបអរសាទរទៅដល់ក្រុមស្ដេចសរៀលម៉ាឌ្រីតបាទឈ្នះស្ពានបាទសុភកាតបាទសម្រាប់ឆ្នាំ2020មើលបាទអាពៀននឹងលើកទីម៉ានមើលរៀលតិចបើបាទលើកទីប្រមាណបាទសម្រាប់រៀលម៉ាឌ្រីតអូបាទលើកឆាកមកហើយបាទដើម្បីបាទធ្វើពិធីបាទលើកទី12ហើយបាទសម្រាប់អាទាំងកាតមកលើកនឹងទៀតគឺ12លើកហើយបាទចិត្តស្មើឆេមពីនលីកដែរបាទអ្នកគ្រប់គ្រងបាទអបអសាទរអញ្ចឹងខ្ញុំដាក់ like ឲ្យចប់រហូតដល់លើកទីចប់ដល់ប្រិមិត្តតែសូមផ្អាកនិយាយសិនហើយបាទ Hala Madrid Hala Madrid បាទឡានហ្នឹងគឺវ៉ាវដេជាអ្នកជាវរៈបរោះណាក្លាកោវ៉ាវដេមិនមានវ៉ាវដេទេអត់តជឺមរតាពីខាងក្រោយក៏មិនអាចឈានមកដល់បាទការកាត់សក្តី11ម៉ែត្រ